ខ្ញុំសូមអញ្ជើញលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីតើបតែដឹងកាប៉ុនប៉ែនចម្រុងនិងភរិយាថ្មីធ្លាប់មានទំនាក់ទំនងបែបនេះក្រោយថ្លៃរូបពីមុនចាថាពួកគាត់ធ្លាប់មានទំនាក់ទំនងអ្វីនោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាក្រោយសម្រេចចិត្តរៀបការរួចមកពេលនេះភរិយាលោកប៉ែនចម្រុងកំពុង ពពោះកូនក្នុងផ្ទៃដែលជាកាដូធំសម្រាប់ចំណងដៃអាពាហ៍ពិពាហ៍សម្រាប់អ្នកទាំងពីរបន្ទាប់ពីដឹងដំណឹងថាភរិយាមានទំនួនរួចតារាប្រុសរូបនេះតែងតែយកចិត្តទុកដាក់មើលថែប្រពន្ធបានយ៉ាងល្អមិនត្រឹមតែប៉ុណ្ណោះលោកនិងភរិយាតែងតែបង្ហាញសកម្មភាពផ្អែមល្ហែមចំពោះគ្នាទៅវិញទៅមកយ៉ាងមានក្តីសង្ឃតែទោះជាយ៉ាងណាក្តីអ្នកគ្រប់គ្រងជាច្រើនច្បាស់ជាមិនទាន់បានដឹង នៅរឿងរ៉ាវពីមុនរវាងអ្នកទាំងពីរនៅឡើយនោះទេដោយលោកប៉ែនចំរុងជាមួយភរិយាក៏ធ្លាប់ជាសង្សារនឹងគ្នាកាលពីមុនមករហូតបានចែកផ្លូវគ្នាកាលពីចុងឆ្នាំ2014យ៉ាងណាមិញតើនេះជានិស្ស័យឬយ៉ាងណាដែលអ្នកទាំងពីរធ្លាប់បានបែកគ្នាម្ដងរួចមកហើយតែបច្ចុប្បន្នតារារូបនេះនិងភរិយានៅតែអាចសម្រេចបំណង រៀបការជាមួយគ្នាបានយ៉ាងដូចនេះកាន់តែច្បាស់ឡើងកាលពីប៉ុន្មានម៉ោងមុននេះភរិយាតារាប្រុសសម្ដីចាក់ទឹកមិនលិចរូបនេះបានបង្ហោះរូបភាពរំលឹងកាលនៅសង្សារជាមួយគ្នាដែលពីមុននាងត្រឹមជាแฟนប៉ុណ្ណោះតែពេលនេះនាងក៏បានផ្លាស់ប្ដូរឈ្មោះពីអ្នកគ្រប់គ្រងមកជាភរិយាលោកប៉ែនចំរងវិញ ចានេះគឺជារឿងមួយដែលមនុស្សជាច្រើនមិនទាន់បានដឹងថាលោកប៉ែនចំរុងនិងភរិយាកាលពីមុនគាត់ក៏ធ្លាប់ជាសង្សារនឹងគ្នាម្ដងរួចមកហើយប៉ុន្តែក៏ត្រូវបែកគ្នានៅក្នុងឆ្នាំ2014ប៉ុន្តែគេថាគូព្រេងមិនព្រាន់មកដល់ពេលនេះពួកគាត់ក៏បានសាងស្នេហ៍សារជាថ្មីចាប់ដៃគ្នាជារោងការបង្កើតកូនចៅ ចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ Subscribe និងរំកិនដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា